នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកខ្ញុំបាទមមនីរដ្ឋសូមជម្រាបសួរអរលោកអ្នកនាងនៅត្រាប់វិទ្យុអាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ 5 រោចខែផល្គុនឆ្នាំបូកអាចារ្យសាក់ពុទ្ធសករាជ 2567 បាទជាដំបូងនេះសូមអញ្ជើញអស់លោកលានស្ដាប់ព័ត៌មានប្រចាំថ្ងៃគណៈប្រជាឆាំងសម្រាប់លោកពៀសក្លោដកមេឃុំបំរើប៉ដាក់មេឃុំបំរើរាសម្រាប់ថ្ងៃខួបឆ្នាំបោះឆ្នោតឃុំសង្កាត់ខាងមុខតុលាការក្រុងភ្នំពេញនឹងប្រកាសសារក្រមរឿងក្តីលោកហ៊ុនតានប្តឹងលោកសំរងស៊ី ទាក់ទងគិតកម្មលោកកែមលៃនៅថ្ងៃទី30ខែមីនារួមនឹងព័ត៌មានផ្សេងទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមមនីរដ្ឋសូមជូនព័ត៌មានទាំងនេះផ្ទាល់ពីស្លោកដូមេឃុំបំរើប៉ដាក់មេឃុំបំរើរាសរបស់គណៈបពប្រឆាំងត្រូវរងការរិះគន់និងប្រតិកម្មយ៉ាងខ្លាំងពីបកកណ្ដាលអំណាចក្រោយត្រូវបានដាក់ចេញនៅក្នុងគោលនយោបាយរបស់ខ្លួន ដើម្បីបញ្ជាភាពជំរងចម្រាស់និងកុំឲ្យមើលឃើញពីការវិវាទផ្នែកនយោបាយកាន់តែវែងឆ្ងាយតទៅទៀតគណៈបកប្រឆាំងសម្រេចថានឹងមិនប្រើប្រាស់ពាក្យស្លោកនេះក្នុងយុទ្ធនាការស្វែងរកសម្លេងឆ្នោតក្នុងពេលខាងមុខនោះទីនេះអាចចាត់ទុកថាជាការបញ្ជាក់ចំហលើកទីមួយហើយពីសមាជិកសភារបស់គណៈបកសង្គ្រោះជាតិចាប់តាំងពីសារនយោបាយនេះត្រូវបានបកកាន់អំណាចប្រតិកម្មនិងគម្រាមប្តឹងទៅតុលាការថែមទៀតនោះ ថ្លែងប្រាប់ក្រុមអ្នកកសែតនៅខាងមុខពន្ធនាគារប្រៃសណ៍ការពិព្រឹត្តថ្ងៃទី12នេះលោកសុនឆៃបញ្ជាក់ថានៅក្នុងកម្មវិធីនយោបាយបកប្រឆាំងសម្រាប់បំរើឯកាបោះឆ្នោតនិងយុទ្ធនាការស្វែងរកសម្លេងឆ្នោតឃុំសង្កាត់ខាងមុខនេះគឺគណៈបកឈប់ប្រើពាក្យស្លោកនេះទៀតហើយគណៈបកសង្គ្រោះជាតិនឹងរៀបចំគោលនយោបាយ5ចំណុចដែលចែកចាយទៅពលរដ្ឋនិងមិនមានចែកពាក្យស្លោកទេបាទកម្ពុជានឹងចាប់ផ្ដើមបោះឆ្នោតជ្រើសរ
ទាំងប្រទេសគណៈបកប្រជាជនកម្ពុជាប្រតិកម្មភ្លាមៗក្រោយសារនយោបាយដែលបកប្រឆាំងដាក់ចេញជាថ្មីទៀតនៅក្នុងពិធីសមាជិកសមាជិករបស់ខ្លួនកាលពីថ្ងៃទី2មីនាកន្លងទៅនេះតែពេលនឹងពាក្យស្លោកលោកមេឃុំបំរើប៉ដាក់មេឃុំបំរើរាជក៏ប៉ុន្តែពាក្យស្លោកដែលធ្វើឲ្យបកកណ្ដាលអំណាចមិនពេញចិត្តនេះបកប្រឆាំងធ្លាប់ប្រើប្រាស់រួចមកហើយកាលពីបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ
ជំហរលោកពៀស្លោកនេះអាចប្រកាសមួយរយភាគរយនៅឡើយនោះទេ ខ្ញុំស្វាគមន៍ហើយបញ្ហាហ្នឹងក៏មិនដែលអានេះគាត់នៅជាផ្ដោតតាមទេតាមមើលទៅគាត់និយាយចឹងទៅពីណាណាមានឱកាសគាត់ថែមទៀតណាពូមិនចង់ដកចេញពីខ្លួនយោបាយទាំង 5 ចំណុចនោះទេអញ្ចឹងយើងជឿជាក់លោកការគាត់បង្ហាញចំហរច្បាស់លាស់ហើយអនុវត្តជាក់ស្ដែងក៏ដកចេញហើយទុកតែ 4 ហ្នឹងបានវាច្បាស់យ៉ាងនេះក្តីអ្នកស្រីវ៉ាន់ហេលីតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រច
ដែលមានការបង្ខំឲ្យប្រជាពលរដ្ឋត្រូវចុះបញ្ជីជាមួយនឹងក្រសួងមហាផ្ទៃដើម្បីទទួលបានសិទ្ធិនៅក្នុងដែនដីរបស់ខ្លួនដោយសារតែការបង្ខំឲ្យប្រជាពលរដ្ឋត្រូវចុះបញ្ជីជាមួយនឹងក្រសួងមហាផ្ទៃនេះប្រាប់អាស៊ីសេរីកាលពីថ្ងៃទី12មីនានេះស្រីបន្តថាពុំមានបញ្ញត្តិនៃច្បាប់ណាមួយរកឃើញថា I think this is something the CNRP have a hard time finding something substantive. Head Paul and Womitan, you buy it.
ចាក់ចំបេះដូងបកកណ្ដាលអំណាចហើយនាំឲ្យមានប្រតិកម្មនេះត្រូវបានលុបសក់ឯសានពន្យល់ថាទីមួយនេះអាចជាការមើលងាយចំពោះមេឃុំឬចៅសង្កាត់បើទោះជាមេឃុំឬចៅសង្កាត់ទាំងនោះមកពីខាងបកនយោបាយណាមួយក៏ដោយធៀបពិតពួកគេក៏ត្រូវការបម្រើការងារសម្រាប់ប្រយោជន៍សាធារណៈដែរទី២នេះអាចចាត់ទុកថាជាការប្រមាថដល់តួនាទីនិងភារកិច្ចរបស់ក្រុមប្រឹក្សាឃុំសង្កាត់ដែលបោះឆ្នោតផ្ដល់សេចក្ដីទុកចិត្តពីពលរដ្ឋជំវិញភាពជំរង
ហើយនឹងប្តឹងតទៅតុលាការនៅមុនការបោះឆ្នោតឃុំសង្កាត់នេះប្រសិនបើការដោះស្រាយក្នុងដំណាក់ការក្រសួងមហាផ្ទៃនិងគូជោបបណ្ដាយស្រេចជាពិសេសសារនយោបាយនេះនៅតែលេចឮមិនឈប់ឈរទៀតនៅវិភាគបញ្ហាសង្គមយល់ឃើញថាហេតុផលតែម្យ៉ាងគត់ដែលនាំឲ្យបាក់ការអំណាចមិនពេញចិត្តនឹងសារនយោបាយនេះអាចបារម្ភចំពោះជោគវាសនានៃលទ្ធផលឆ្នោតខាងមុខជាជាងប៉ះពាល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់មេឃុំចៅសង្កាត់ លោកលានលៀងគីទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពនយោបាយនេះដែលតុលាការក្រុងភ្នំពេញនិងប្រកាសសារក្រមរឿងក្តីលោកហ៊ុនសែនប្តឹងលោកសំរងស៊ីតេតតងគិតកម្មលោកកែមលៃរដ្ឋថ្ងៃទី30ខែមីនាខាងមុខការប្រកាសបែបនេះធ្វើឡើងក្នុងពេលសាលាដំបូងរាជធានីភ្នំពេញបានសាវនាការជំនុំជម្រះនៅព្រឹកថ្ងៃទី17ខែមីនាឆ្នាំ2017នេះបានលោកប្រាជ្ញមានសេចក្តីរាយការណ៍ជុំវិញរឿងនេះ សំណុំរឿងលោកសំរងស៊ីមួយករណីទៀតហើយបានលើកត្រូវតុលាការប្រកាសសាលក្រមខណៈអតីតប្រធានគណៈបកប្រឆាំងរូបនេះហុំពតដោយបណ្ដឹងនិងកំពុងមានទោសមិនអាចវិលជុលស្រុកវិញបានសាវនាការជំនុំជម្រះមិនមានវត្តមានភិគីដាំបណ្ដឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភិគីចុងចម្លៃលោកសំរងស៊ីនោះមានវត្តមានមេធាវីការពីក្តីទាំងពីរភិគីចៅក្រមជំនុំជម្រះលោកអ៊ីថាវរៈនិងព្រះរាជអាជ្ញារងលោកលីសុផាណាសួរដេញដោលនិងមានទាំងបង្ហាញភស្តុតាង
ពីខែកក្កដាឆ្នាំ 2006មេធាវីការពារក្តីឲ្យលោកហ៊ុនសែនគឺលោកគីតិចមានប្រសាសន៍ឲ្យដឹងថាតាមរយៈវីដេអូរបស់លោកសំនិងស៊ីដែលនិយាយនៅប្រទេសបារាំងនិងការផ្ដល់បទសម្ភាសន៍មកវិទ្យុអាស៊ីសេរីការពីថ្ងៃទី 23 ខែកក្កដាឆ្នាំ 2006បញ្ជាក់បានថាពាក្យថាការបាញ់សម្លាប់លោកកែមលីជាអំពើភិរិយកម្មមួយទៀតដែលរៀបចំដោយរដ្ឋអំណាចដែលលោកសំនិងស៊ីនិយាយនោះគឺសំដៅរដ្ឋាភិបាល ការធ្វើសកម្មកម្មមកត្រឹកនេះគឺថាខ្ញុំយល់ថាតំពីពិតជាមានចេតនាធ្វើអំពើបរិហារទេគឺសាធារណៈតំណាក់កំហុសហើយនឹងបង្កការញុះញង់ឲ្យប្រព្រឹត្តបទប្រព្រឹត្តនៅក្នុងអំពើរបស់គាត់ទាំងប្រមាណកន្លែងហ្នឹងឯងប៉ុន្តែមេធាវីការពារក្តីឲ្យលោកសំនិងស៊ីគឺលោកសំសុគុងមិនយល់ស្របដូចនេះទេលោកថាពាក្យរដ្ឋអំណាចដែលកូនក្តីលោកនិយាយមិនសម្ដៅរដ្ឋាភិបាលនោះឡើយលោកបន្តថា ការចាត់ប្រកាន់នេះគ្មានធៀបផ្សំគ្រប់គ្រាន់ដើម្បីចាត់ប្រកាន់គុណក្តីរបស់លោកឬការចាត់ប្រកាន់របស់លោកហ៊ុនសែននោះទេរបស់អំណាចនេះគឺអាចនឹងមានក្រុមមនុស្សមួយក្រុមតូចឬមួយក្រុមធំណាមួយតាំងខ្លួនគាត់ជារដ្ឋអំណាចជាការលាថាជាការអះអាងដោយខ្លួនឯងមិនមានរដ្ឋអំណាចតែនិយាយថាគាត់អាចជារដ្ឋអំណាចលោកហ៊ុនសែនបានដាក់ពាក្យប្តឹងលោកសំរងស៊ី ពីបទញុះញង់និងបរិហាគេជាសាធារណៈដោយទាមទារសំណងជាប្រាក់100រៀលប៉ុណ្ណោះកាលពីដើមខែសីហាឆ្នាំ 2016បន្ទាប់ពីលោកសំរងស៊ីបានធ្វើអត្ថាធិប្បាយនិងសរសេរនៅលើ Facebook របស់លោកថាការបាញ់សម្លាប់លោកកែមលីជាអំពើភិរិយកម្មមួយទៀតដែលរៀបចំដោយរដ្ឋអំណាចសំណុំរឿងនេះដែរលោកហ៊ុនសែនបានឈ្នះក្តីអ្នកស្រីថាឡានីអតីតសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីម្ដងរួចហើយចំណែកអ្នកវិភាគនយោបាយលោកសាស្ត្រាចារ្យសូចន្ទាយល់ថា ប្រសិនបើរដ្ឋាភិបាលឬលោកហ៊ុនសែនចង់មិនឲ្យមានការចាត់ប្រកាន់លើករណីឃាតកម្មលោកមនិតកែមលីទេត្រូវរកឃាតករពិតមកប្រាំទីទោសលោកបន្តថាជនជាប់ចោទឈ្មោះអឿតអាងហៅជូបសម្លាប់ពិបាកធ្វើឲ្យសាធារណជនជឿថាជាឃាតករសម្លាប់លោកមនិតកែមលីណាស់ការលើកឡើងរបស់ឃាតករនោះគឺការជាក់លុយដល់តែទួយផុតតែឈានទៅដល់ការសម្លាប់អញ្ចឹង យើងយល់មកពីមិត្តមើលទៅផោះតាងទាំងអស់នេះឬការលើកឡើងទាំងអស់នេះហើយតែធ្វើឲ្យសាធារណជនមិនអស់មិនធ្វើសង្ស័យឬក៏មិនអស់ចំណល់ទៅលើថាតើជួបសម្លាប់តែម្នាក់គត់ជាឃាតករឬក៏មានអ្នកតាមកំណត់អីទេទៀតនោះបាទលោកមនិតកែមលីត្រូវបានឃាតករបាញ់សម្លាប់កាលពីថ្ងៃទី 10 ខែកក្កដាភ្លាមៗនោះក្រុមប៉ូលីសបានចាប់បរិសុទ្ធម្នាក់សារភាពថាឈ្មោះជួបសម្លាប់ថាជាអ្នកបាញ់សម្លាប់លោកកែមលីដែលសំណុំរឿងនេះតុលាការនឹងប្
ទាក់ទងការចោទប្រកាន់របស់លោកហ៊ុនសែនមកលើលោកសំនិងស៊ីក្នុងបទសម្ភាសន៍មកវិទ្យុអាស៊ីសេរីកាលពីថ្ងៃទី 23ខែកក្កដាឆ្នាំ2006អតីតប្រធានគណៈបកប្រឆាំងរូបនេះថាបើមានអ្នកប្តឹងលោកករណីលោកលើកដូចនេះមិនត្រូវប្តឹងលោកនៅតុលាការស្រុកខ្មែរទេត្រូវក្លាហានហ៊ានប្តឹងលោកមកតុលាការប្រទេសបារាំងឬតុលាការប្រទេសផ្សេងទៀតខ្ញុំប្រាប់ជឿអាស៊ីសេរីភ្នំពេញ លោកនេនសដាប់ជីវីមេត្រីដោយឡែកសេចក្តីរាយការណ៍ពីខេត្តកំពង់ឆ្នាំងឯនោះវិញយ៉ាងដឹងថាក្រុមអ្នកជំនាញនៃសកលវិទ្យាល័យល្បីៗចំនួន 7រួមទាំងសកលវិទ្យាល័យភូមិន្ទភ្នំពេញផងចង់ឃើញការអភិវឌ្ឍវិស័យអគ្គិសនីប្រកបដោយនិរន្តរភាពនិងមិនប៉ះពាល់ដល់បរិស្ថាននិងការរស់នៅរបស់ពលរដ្ឋនៅតាមដងទន្លេសាបនិងទន្លេមេគង្គការបារម្ភនេះអ្នករស់នៅផ្នែកខាងក្រមទន្លេមេគង្គ នឹងប៉ះពាល់បើទំនប់វិរៈអគ្គិសនីណាមួយត្រូវបានបង្កើតហើយសិក្សាមិនច្បាស់លាស់បាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពឹកស្ដានៅព្រឹកស្អែកលោកនាងស្ដាប់ជីវិត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីត្រៃដែលរៀបរៀងជូនលោកខ្ញុំបាទម៉មនីរតសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់វេទិកានៃស្ដាប់វិទ្យុអេស៊ីត្រៃនៅពេលបន្តិចទៀតនេះ នៅយប់ថ្ងៃសុក្រនេះនីតិវិទ្យាការអន្តរជាតិអាស៊ីសេរីមានកិច្ចពិភាក្សាជំនាញប្រធានបទតើការកំណត់ឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុយកអត្រាការប្រាក់មិនលើសពី 8 ប្រាំបីរយដប់មួយប្រាំបួនរយដប់មួយនិងលេខសូន្យដប់មួយប្រាំមួយរយដប់មួយប្រាំពីររយដប់មួយនិងលេខសូន្យម្ភៃបីពីររយដប់មួយប្រាំបីរយបួន នៅខាងស្ដាំនៃតំពួរដើម្បីទស្សនាវីដេអូផ្សាយផ្ទាល់នៃវេទិកានាត្រាបច្ចុប្បន្នអាស៊ីសេរីដែលផ្សាយចាប់ពីពេលនេះរហូតដល់ម៉ោង 8 កន្លះយប់ម៉ោងនៅក្នុងប្រទេសកម្ពុជាបាទកម្មវិធីនេះសម្រាប់សម្រួលដោយលោកសានសែលដូចតទៅ វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី ជំរាបសួរលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីដែលតាមដានស្ដាប់ការផ្សាយរបស់អាស៊ីសេរីនឹងជំរាបសួរទូរទស្សន៍អ្នកជួនដែលតាមដានស្ដាប់ការផ្សាយរបស់អាស៊ីសេរីតាមបណ្ដាញសង្គម Facebook លោកនាយកជាទីមេត្រីគណៈកម្មការបោះឆ្នោតឃុំសង្កាត់នៅម្ដងនៅក្នុងរយៈពេល 3 ខែទៀតនេះរដ្ឋាភិបាលកាលពីថ្ងៃទី 13 មីនានៅតាមសប្ដាហ៍នេះបានចេញគោលនយោបាយហិរញ្ញវត្ថុថ្មីមួយដោយកំណត់ឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់នឹងបញ្ចុះអត្រាការប្រាក់បច្ចុប្បន្នដែលមានចន្លោះពី 20 ទៅ 30% ក្នុងមួយឆ្នាំមកត្រឹមយ៉ាងច្រើនដល់ 8% ក្នុងមួយឆ្នាំវិញការប្រកាសរ
ដោយការពីអតិថិជនពីការក្រត្រាការប្រាក់ការប្រាក់ខ្ពស់ពេកពីគ្រឹះស្ថាននិងជំរុញការប្រើប្រាស់ឥណទានឬប្រាក់កម្ចីថ្មីរួមទាំងប្រាក់កម្ចីរៀបចំឡើងវិញនិងមុនហិរញ្ញប្បទានដែលមានចុះហត្ថលេខាផ្ដិតស្នាមមេដៃចាប់ពីថ្ងៃទី 1 មេសាឆ្នាំ 2017តទៅការកំណត់នេះត្រូវបានធនាគារជាតិបញ្ជាក់ថាវាមានគោលដៅការពីអតិថិជនពីការក្រត្រាការប្រាក់ការប្រាក់ខ្ពស់ពេកពីគ្រឹះស្ថាននិងជំរុញការប្រើប្រាស់ឥណទានហើយមានប្រសិទ្
ហើយត្រឹមឆ្នាំត្រឹមខែវិជ្ជាឆ្នាំ2016ប្រជាពលរដ្ឋកម្ពុជាប្រមាណ2លានគ្រួសារដែលភាគច្រើនរស់នៅតាមទីជនបទឬស្មើនឹង60%នៃចំនួនគ្រួសាររបស់នៅកម្ពុជានឹងកំពុងជាប់បំណុលគឺស្ថានមីក្រូហិរញ្ញវត្ថុហើយមានគឺស្ថានមីក្រូហិរញ្ញវត្ថុដែលសរុបដែលបានចុះបញ្ជីនៅធនាគារជាតិនៃកម្ពុជាមានប្រមាណជា60ស្ថាប័នដូច្នាំ2016ហើយប្រាក់វិនិយោគនៅក្នុងវិស័យនឹងមានតម្លៃប្រមាណ3000លានដុល្លារសហរដ្ឋអាមេរិក អញ្ចឹងយើងនឹងទៅចែកអំពីគោលនយោបាយថាតើគោលនយោបាយគោលនយោបាយថ្មីការកំណត់ពីដានអត្រាការប្រាក់ឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុយកមិនឲ្យលើសពី 18%ហ្នឹងប៉ះពាល់ឬក៏ផ្ដល់អត្ថប្រយោជន៍ខ្លះដល់ប្រជាពលរដ្ឋដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងដល់សេដ្ឋកិច្ចនៅតាមជនបទឬក៏សេដ្ឋកិច្ចជាតិទាំងមូលដំបូងចង់និយាយសួរទៅលោកសវណ្ណាដែលតំណាងឲ្យសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាថាតើ សេចក្តីប្រកាសហ្នឹងមុនពេលដែលចេញហ្នឹងថាតើខាងរដ្ឋាភិបាលខាងធនាគារនៃកម្ពុជានេះមានបានជជែកពិភាក្សាវិញ្ញាណជាមួយនឹងខាងបណ្ដាញសមាគមក្រុមហ៊ុនធំទេនៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុកម្ពុជាយើងដែលមានសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាជាតំណាងហ្នឹងយើងតែងតែធ្វើចិត្តដៃគូសន្ទនាហើយនឹងពិភាក្សាជាញឹកញាប់ជាមួយនឹងរដ្ឋាភិបាលក៏ដូចជានាយកដ្ឋានកម្ពុជា ហើយការជជែកវិញ្ញាការពិភាក្សាការផ្លាស់ប្តូរព័ត៌មានធ្វើជាប្រចាំពាក់ព័ន្ធជាមួយនឹងរឿងអត្រាការប្រាក់នេះយើងមិនមែនត្រឹមតែជជែកគ្នាពេលថ្មីៗនេះទេយើងបានជជែកគ្នាយូរមកហើយជាបន្តដែលចាប់ដើមសកម្មមែនទែនគឺក្នុងរយៈពេល2-3ឆ្នាំចុងក្រោយនេះដែលយើងអាចមើលឃើញពីទឹកចិត្តរបស់រដ្ឋាភិបាលក៏ដូចជាធនាគារជាតិដែរដើម្បីកាត់ ធ្វើម៉េចសម្រាប់ដល់ទំនួនក្នុងទុកដល់ជាកសិករយើងដែលលោកត្រូវការហើយទៅទៀនប៉ុន្តែត្រូវបង់ថ្លៃការប្រាក់ខ្ពស់ការយុទ្ធសាស្ត្រនេះទាមទារឲ្យរដ្ឋាភិបាលធ្វើគោលនយោបាយមានគ្រប់ទុនភ្លន់ហើយតបតតភាសាជាមួយអត្រាដល់ 18%ហ្នឹងខាងរដ្ឋាភិបាលមានបានជជែកជាមួយមីក្រូហិរញ្ញវត្ថុទេយើងបានជជែកគ្នាពីរឿងអត្រាការប្រាក់ថាធ្វើម៉េចដើម្បីអត្រាការប្រាក់ជាភាសាអត្រាការប្រាក់ផ្ដល់ទៅដល់ជាកសិករនៅក្នុងបទហ្នឹងធ្លាក់ចុះទៀតបាទប៉ុន្តែចំនួន18%ចំនួន15%គឺបញ្ហាតែរឿងចំទួលេខទេដែលយើងមិនទាន់បានពិភាក្សាច្បាស់លាស់បាទអញ្ចឹងមានន័យថាពេលដែលចេញហ្នឹងគឺអត់បានឲ្យខាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដឹងជាមុនទេ យើងអនុញ្ញាតថាធនាគារជាតិលោកទទួលបានព័ត៌មានតាមរយៈការរាយការណ៍ជាប្រចាំខែប្រចាំត្រីមាសហើយនិងប្រចាំឆ្នាំពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក៏ដូចជាប្រតិបត្តិការអន្តរជាតិរបស់ដែរនៅស្ថិតនៅក្រោមអាជ្ញាធរហើយនិងសមត្ថកិច្ចរបស់ធនាគារជាតិអញ្ចឹងលោកមានព័ត៌មានគ្រប់គ្រាន់ក្នុងការធ្វើការសម្រេចចិត្តការពិភាក្សានិងផ្តល់យន្តការក្នុងការប្រឹក្សាជាមួយនឹងវិស័យឯកជនគឺជាការបំពេញបន្ថែមនៅចន្លោះខ្វះខាតនេះ ចាំខ្ញុំជឿថាតួលេខយើងដឹងឬមិនដឹងមិនសំខាន់ទេសំខាន់តែប្រតបពីបានដាក់ចេញនៅគោលនយោបាយអត្រាការប្រាក់នេះយន្តការដែលយើងត្រូវធ្វើបន្ថែមតើក្នុងនាមជាប្រតិបត្តិការក្នុងនាមជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុតើចំណាត់ការទៅមុខ
ដើម្បីនៅតែបន្តសេវាផ្តល់សេវាហិរញ្ញវត្ថុផ្តល់វិជ្ជាកសិករបស់បងប្អូនរបស់យើងនឹងតើយើងត្រូវធ្វើអីបន្ថែមទៀតលោកសវណ្ណាក្នុងនាមជាតំណាងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាថាតើគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុកម្ពុជានឹងប្រតិកម្មយ៉ាងណាចំពោះគោលនយោបាយថ្មីរបស់រដ្ឋាភិបាលដែលកំណត់ពីដានអត្រាការប្រាក់មិនឲ្យលើសពី 8 ខែនឹងប្រតិបត្តិការនៅទីជនបទដែលជាសមាជិករបស់សមាគមមីក្រូហិរញ្ញវត្ថុកម្ពុជានឹងយើងទទួលយកការកំណត់គោលនយោបាយនានាពីធនាគារជាតិរួមទាំងគោលនយោបាយថ្មីពាក់ព័ន្ធជាមួយនឹងរឿងអត្រាការប្រាក់នេះមកដល់ពេលនេះសមាគមមិនទាន់បានធ្វើការវិដំឡៃពេញលេញពីផលប៉ះពាល់ទាំងវិជ្ជមានទាំងអវិជ្ជមានប៉ុន្តែយើងដឹងច្បាស់ពីគោលបំណងរបស់ ប្រកាសរួមមួយក៏គោលនយោបាយវិដានការប្រាក់នេះគឺគោលបំណងចង់ឲ្យផ្ទេរតម្លៃពីប្រតិបត្តិការអនាគតទីនឹងទៅដល់វិជាកសិករជាពិសេសអ្នកវិជាកសិករនៅទីផ្សារដែលទទួលកម្ចីខ្នាតតូចនិងធំបំផុតបាទអរគុណលោកសវណ្ណាងាកមកលោកង៉ែតជូវិញលោកង៉ែតជូដែលជំនាញខាងសេដ្ឋកិច្ចមីក្រូហិរញ្ញវត្ថុថាតើលោកយល់ឃើញយ៉ាងម៉េចដែរចំពោះគោលនយោបាយថ្មីរបស់រដ្ឋាភិបាលក្នុងការកំណត់ពីដានអត្រាការប្រាក់ហើយគ្រឹះស្ថានមីក្
ខ្ញុំអរគុណខ្ញុំយល់ថារៀបវិបាកនៃការធ្វើសន្តានដោយមិនបានសិក្សាស៊ីជម្រៅដល់អតិថិជនតែម្ដងបាទយើងឃើញថាការសម្រេចនេះទោះបីមានការពិគ្រោះយោបល់ឬក៏មិនមានការពិគ្រោះយោបល់ជាមួយនឹងប្រតិបត្តិការជាគ្រឹះស្ថានក្រៅរ៉ាញ់ថោវាជារឿងមួយប៉ុន្តែរឿងដែលសំខាន់គោលបំណងយើងថាទម្លាក់ការប្រាក់ដើម្បីជួយដល់ប្រជាពលរដ្ឋបាទ អញ្ចឹងតើយើងបានសិក្សាហើយឬនៅយើងបានធ្វើការស្ទង់មតិហើយឬនៅយើងបានស្វែងយល់ពីឫសគល់នៃបញ្ហាដែលប្រជាពលរដ្ឋបានជួបប្រទេសហើយឬនៅថាតើការប្រាក់ពិតជាអាចជួយបានដែរឬទេបាទចេតនាល្អគាត់តម្លាក់ការប្រាក់ជារឿងល្អទិន្នន័យយើងចេញមកឲ្យធ្លាប់បង់ពីមុនឧទាហរណ៍ថា 100 ដុល្លារយើងបង់តែមួយកន្លះវាល្អហើយបាទជាទូទៅអាចទៅថោកល្អបាទក៏ប៉ុន្តែសួរថាគាត់ជាអាចជួយបានអត់គឺមិនប្រកាសបាទតើតែគាត់សិក្សាសិនបាទអញ្ចឹងខ្ញុំមានការព្រួយបារម្ភច្រើនដោយសារបាទព្រួយបារម្ភត្រង់ថាការដែលយើងគាត់សង្ស័យថាបញ្ចុះការប្រាក់ជារឿងល្អគាត់សង្ស័យគាត់សន្និដ្ឋានរួចហើយគាត់សម្រេចយកតែម្ដងបាទអញ្ចឹងក្នុងនៃការអភិវឌ្ឍគឺគួរតែមានការពិចារណាបាទដល់ហើយសិក្សាបានស៊ីជម្រៅគឺបើសិនណាយើងសង្ស័យសូ
ກະສິພໍຫຼືກວດປະລັດບ້ານເວອາດຈະຕ້ອງຊ່ວຍໃນຈໍານວນດັ່ງໄຮຣາຍຸທຸໃນក្នុងການຈັດແຈງລຸຍກະໄດ້ກວດໃຊ້ຕືວ່າເວອາດຈະຕ້ອງຊ່ວຍໃນບັນຫາໃສ່ໆຕິດໄດ້ເຈິງອອດບ້ານດັ່ງຊີຈໍາເຮົາບາດຈັ່ງການສົມຍາຈັດໂດຍໂດຍຂ້ອຍມັນຈໍານວນຄືຖ້າສອງໄຊເຈິງສອນນະທານໃຫ້ເຈິງສໍາຣາຈໍາຕ້ອງມັນແມ່ນຊິການອະນຸວັດສອມປະກອບໃຫ້ລໍນັ້ນເດກູ້ແຕ່ សងសាយយើងសិក្សាទៅហើយចាំយើងសន្និដ្ឋានបាទយើងទីនិយាយក្តីសន្និដ្ឋានហើយយើងពិគ្រោះយោបល់របស់បានសីជំរឿហើយយើងដាក់ចេញជាគោលការណ៍មកបាទមានន័យថាអស់ចិត្តទាំងអស់គ្នាបាទកុំឲ្យមានមន្ទិលសងសាយបាទឥឡូវយើងមានការមន្ទិលសងសាយដែលថាគាត់អះអាងថាល្អប៉ុន្តែសម្រាប់ភាពជាក់ស្ដែងបើសិនតែមិនមានការសិក្សាស្រាវជ្រាវវាតម្លៃសីជំរឿខ្ញុំក៏ជាទូទៅខ្ញុំមិនយល់ថាល្អប្រមាណដែរបាទ ថាតើគោលនយោបាយនឹងវាប៉ះពាល់យ៉ាងម៉េចទៅបើសិនជាយើងមើលពីខាងប្រជាពលរដ្ឋគាត់នឹងបង់អត្រាការប្រាក់តិចជាងមុនប៉ុន្តែថាតើក្នុងរយៈពេលខ្លីនិងពេលវែងថាតើគោលនយោបាយថ្មីនឹងប៉ះពាល់ដល់វិស័យនឹងទាំងមូលយ៉ាងម៉េចខ្លះកាលណាគាត់ដាក់យន្តការបែបហ្នឹងទៅខ្ញុំមើលឃើញថាវាមានសម្ពាធមួយចំនួនដែលគ្រីស្ទានមីក្រូឡើងធូគាត់ត្រូវប្រឈមបាទ អ្វីដែលគាត់ធ្លាប់ប្រកបរបរទទួលទានប្រកបដោយរលូនគឺគាត់ត្រូវប្រឈមគាត់ត្រូវតែសិក្សាស្វែងយល់ថាតើគាត់ត្រូវដូរយុទ្ធសាស្ត្ររបៀបម៉េចក្នុងការផ្តល់កម្ចីប្រហែលជាផ្តោតការយកចិត្តទុកដាក់ទៅលើការផ្តល់កម្ចីធំច្រើនជាងមុនហើយត្រូវកាត់បន្ថយផ្តល់កម្ចីខ្នាតតូច
បាទនេះគឺជាផលប៉ះពាល់ដែលសំខាន់ក៏ដែរការបថយអញ្ចឹងទៅតាមលទ្ធភាពរបស់គាត់ដែលអាចធ្វើទៅបានហើយក្នុងនោះបើសិនណាករណីនេះការបថយនិងការផ្ដល់ប្រាក់កម្ចីដល់កសិករខ្នាតតូចមានកម្ចីខ្នាតតូចនឹងច្រើនខ្ញុំគិតថាបន្ទុកចុងក្រោយផលប៉ះពាល់ធំគឺវាត្រឡប់ទៅរដ្ឋាភិបាលវិញហើយពីព្រោះតួនាទីរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគឺជួយបំពេញការខ្វះចន្លោះឬក៏លទ្ធភាពដែលរដ្ឋាភិបាលលោកមិនអាចបំពេញ
ជួយបារម្ភយ៉ាងម៉េចទៅថាតើជួបបញ្ហាទេនៅពេលដែលរដ្ឋាភិបាលណែនាំគោលនយោបាយថ្មីនឹងមកឲ្យខាងមីក្រូហិរញ្ញវត្ថុអនុវត្តចាប់ពីខែក្រោយនឹងតទៅខ្ញុំឆ្លើយយ៉ាងខ្លីថាតើមានគោលនយោបាយថ្មីវាទាមទារឲ្យយើងអនុលោមតាមគោលនយោបាយនោះហើយការអនុលោមវាទាមទារយើងប្រាថុនធានហើយនៅពេលវេលាជួនកាលវាត្រូវការបណ្ដុំបណ្ដាល ຈັ່ງແມ່ນຕາເລື່ອງກົນນະໂຍບາຍອັດຕາການປະນິເທດປິດານອັດຕາການປະນິເທດໄດ້ຍືນເຖີຍໄດ້ຕາຢູ່ຈິດຕົກນະຮວມກົນນະໂຍບາຍນີ້ຮວມປະກາດໃນສະໄດສໍາຫຼັດປັດປະຍັດນີ້ບໍລິສັດຖາບານກໍໂດຍບໍ່ທະນິກິດແລະປາປອລດອກຕະບັດການຂອງມີໂຄແຣນທໍ່ຍັງຖືຕາຢູ່ຈິດຕົກນະໃຫ້ຍ້ຳຈ້ອງປະທານຈຸມຫນ່ວຍລູກງ່າຍຊູໄດ້ແລະລູກເລືອກລ້າງປີການສັນນິດຖານດາຍມັນມີພິບມັນພິບປະກອບບັດຈ
สมาคมมิโครเรนโตกัมพูชากำลังได้ทำการศึกษาบททอมมวยนำใบวีนำไล่ให้นักทีมการสอนธรรมบททอมแต่พอนจมวยนั้นพอปะปอต่างวัชิมิ้นต่างวัชิมิ้นยังคงศึกษาให้รู้ด้วยยังอ่านยังช่วยไปพิจารณาบันเทมจมวยนั้นตอนนี้ก็เชื่อนักเรียนทับปีบ้างยังในทางสมาคมมิโครเรนโตยังชีวิตการสอนธรรมไปปูการสอนธรรมนั้นเรียนนักมันเปรียบกับเชี่ยสำหรับสมาคมมิโครเรนโตยังเชื่อแทม แต่นี้ก็เชื่อโลกเมียนปอลเมียนกรุบกรวนแต่ให้เชื่อโลกอ่านถึงการสมัครจัดได้ไปจะเลยปอลเมียนได้สมาคมมีกรณีทบผมเมียนจังการศึกษามวยหลายในสมาคมทัวร์จมวยนั่งคริสตันหลายจะสมัครจังนั่งอ่านประมวลปอลเมียนแบบทำมวยทำใบวีดมไลให้นักสมัครทำแต่กุมรัตในการปะปอลตะลึกปฏิบัติการนั่งเชื่อเพียบว่าคริสตันหลายจะสมัครจังนั่งวิมินปนาแต่พอลจมีนได้บ้านปีแก ปีปีปีการอนุวัตในกรณีอบายอัตพิดานอัตราการประนี่มีน้ำไหลคลาตาไหลคลาได้ยังเติบเฟอร์กรณีอยากเปลี่ยนเพลียมที่มันต้อนกรณีอยากเปลี่ยนมันชุ่มในแต่อนาคตอยากเปลี่ยนจังเอาไว้ดังอ้อนนี่เวียนนั้นมันต้อนเป็นพิบกับเบจีมันต้อนอาชนิดทางวิ่งน้ำไหลสำหรับจังคราวดานคุณยมเชื่อแทนดังใบเอาชาติหน้าชนกระโดดเจียในวิพีโลกมันเอาชุดจิบจับบ้า การศึกษาสาธิตโดยโลกงานจูบันเลิกนั้นถ้าจะช่วยจับมันไว้ได้ยื่นเฟ้อความดิจิการศึกษาบททอมไปแต่เลือกบอลเมียนในการเรียนการปีสมาชิกมาเยอะตอนแรกโดยโลกบางชีวิตให้ทาปัจจุบันนั้นคริสตัลมิโครไฮมาโทนั้นยอดตราการประปีในแหลกใจนั้นจะรอปีมาเผยเตอร์สามสิบเอร์รอยจังไปให้ชื่อคางคริสตัลมิโครไฮมาโทกับบางศึกษาปิดดาวปิดต้นให้นักปีประจำในหายเอาให้ปัญญาตาตากาได้ตุ่มเละโจ้นั้นทางนักไอ้ป้าพอดพระจำในยอดบอลคริสตัลมิโครไฮมาโท ได้ครับวิบอัศรัยเดลคริสตานในมวยในมวยยังมันลำนางเอาคริสตานามวยที่ยังลำนางเอาวิสัยดังนู้นเพียงกระทั่งอัตราการประเมินกำหนดไล่ลอยปลามุมใบกระตาใบสำคัญขั้นในยังบาดจำเป็นเพี้ยได้ชื่อจำเลยที่ยังก่อนหลังทางทีมุกคือไทยดามที่กำจัยและยังทยอยมาปลาทายาทันกระทบตีปีคือ ไทยปฏิบัติการที่ใบอาจยังเมียนไทยกรุงแกเธอสร้างเทียนทนไทยครอบครัวฮันนี่ไพ่ดับบัตรบองอะไรจะได้จังไทยมูลนิธิไทยแห่งประเทศไทยยังใช้บิเกนั่งเหมือนปลายปูเต้ตัวใบยังเอาไว้กำจัยโตกำจัยทองไม่เอาปลายปูเต้ให้เอาไว้ปีมาไพ่เตยสามสิบเอร้อยนั่งแต่หาจีอาจยังเราตื่นเลยกำจัยโตอาจจับปีคราวใบปอนดอลลาร์หลังจากคราวใบปอนดอลลาร์ยังกระทำยอดปีมาไพ่เตยสามสิบนี่ โดยซาใต้กรมรัฐในปฏิบัติการได้ยื่นถือจอดตอดมูลทานจอดตะจุปิจิชนให้ขมิ้นนาคีกับนอตเอาได้คือคริสตานมิโครอันทบทวนไอ้กอดกับนอตทวนไอ้กอดจอดตะตามมูลทานทวนไอ้ลำใบมันเป็นเปิดกะคำหนึ่งกลมมากอดคือกอดจังบ่ายใจเสวะในสมิตรดาวปิจิปวรวัตในตามมูลทานกันจังเลือกเตี่ยหอมุ่ยกาปีดามชนะมุนนี่คือยมานจอดตะดอลสโลกไปภูมิไปเหมือนเนาะในสโลกไปกับบ้า สโลกไปโชว์มาในในในไปเว้ยกลุ่มแดนแคดสวายเรียง
ទៅជួបប្រជាជនជាពិសេសអ្នកមីងមួយដែលគាត់មានភាសាគាត់ជាកសិករអញ្ចឹងរដូវប្រាំងកសិករគាត់អាចទៅធ្វើការងារដេញទួចអីចឹងគាត់នៅប្រទេសគាត់ចំណែកអ្នកមីងហ្នឹងគាត់នៅផ្ទះកូនគាត់ម្នាក់ភ្នាក់ហើយមកធ្វើការនៅក្នុងប្រទេសដើម្បីបានប្រាក់ចំណូលហើយម្នាក់ទៀតទៅរៀនយើងខ្ញុំចង់ទៅសួរដើម្បីចង់ដឹងហើយការដែលខ្ញុំលើកឡើងនេះដើម្បីជាព័ត៌មានជាដំណើររឿង តើផលប៉ះពាល់ជីវវិជ្ជមានអីខ្លះដែលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមានដល់ជីវិតប្រជាជនតាមមូលដ្ឋានគឺគាត់ពេញចិត្តគាត់ទទួលយកដោយអំណរនៅការចោះទៅផ្ទាល់ពីព្រោះពីផ្ទះគាត់ទៅដល់គ្រឹះស្ថានដែលគាត់យកកម្ចីហ្នឹងវាដល់គីឡូអញ្ចឹងគាត់មានការទេចអស់ពីព្រោះគាត់មិនចាំបាច់ត្រូវធ្វើដំណើរដល់គីឡូដល់ខ្លួនឯង អញ្ចឹងវិជ្ជមូលហេតុមួយដែលវិជ្ជបេសកកម្មសង្គមមួយដែលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគាត់ធ្វើបានន័យថាគាត់ត្រូវចំណាយប្រតិបត្តិការខ្ពស់ថ្លៃប្រតិបត្តិការខ្ពស់អញ្ចឹងយើងធ្វើម៉េចពី23 30ចុះមក8ដប់យើងត្រូវតែធ្វើការវិដំណៃឡើងវិញពីគម្រូពាណិជ្ជកម្មរបស់យើងយើងត្រូវធ្វើម៉េចដើម្បីឲ្យថ្លៃប្រតិបត្តិការនឹងវាចុះទៀតហើយខ្ញុំជឿថាយើងនឹងពិនិត្យមើលទៅលើយន្តការផ្សេងៗ ហើយពង្រឹងទៅលើគម្រោងអាជីវកម្មរបស់ខ្លួនឯងពង្រឹងផលិតភាពហើយចង់ថាធ្វើបានបានអាហ្នឹងយើងនឹងពិនិត្យមើលប្រធានទៀតបាទអរគុណលោកសវណ្ណាចុះឲ្យខាងលោកហេតជូវិញថាតើលោកយល់ឃើញយ៉ាងម៉េចដែរគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលធ្លាប់តែគិតថា บาดเวียนเพียบจอมยิธาวิอาศัยแต่ละกาโจรูปบรรทาบาลของกาจูมเชรงบาดกาได้กอดเตยโยกาประทำดอกผมใบเทโรยได้ทรวบโยกตามบ่พยสามสิบเทโรยนึงประกอบที่กาประโชมุกทูมาให้ปัตย์มันไม่มีในดัดขาดทากอดมันอาจสำรอบคลุนตะบาลเลยเมียนพิธีได้อาจเตยสำรอบคลุนบาดโดยสหกาจมวยนึงนิยตะกอได้จีอนาพิบาลให้นิยตะกอกอดขยมชื่อเจ้าทากอดเตยเกี่ยวท่าตุ้กเตยในขนมกิการนึงจีสำคัญเลยปีพุนิยตะกอบานทัวกาจมวยนึงคริสตันกรอดทุกชราชนามให้ยุบานก่อสร้างวิสัยเรื่
ដោយនិវានេះបន្តទៅមុខទៀតដោយមិនបំបបងនៅអ្វីដែលយើងបានប្រឹងប្រែងកន្លងមកហើយបាទអញ្ចឹងជារួមគឺខ្ញុំអាចសន្និដ្ឋានថាការលំបាកគឺជួបប្រទះហើយលំបាកលំបាកខ្លាំង បាទមានន័យថាបើសិនណាមិនមានការជ្រោមជ្រែងទេគឺគ្រឹះស្ថានអាចនឹងកាត់បន្ថយរបន់ប្រតិបត្តិការរបស់ខ្លួនបាទអាចចង់និយាយថាពីមុនមាន 24 25ខែក្រុងអីចឹងគាត់អាចកាត់បន្ថយមិនដល់សល់7 8ហើយគាត់ផ្ដោតការផ្ដោលកម្ចីតែទៅលើអាជីវកម្មដែលមានទំហំធំមានន័យប្រាក់កម្ចីធំអីចឹងបាទអញ្ចឹងនេះគឺជាការលំបាកដែលគាត់ត្រូវប្រខំចិត្តណាបាទប៉ុន្តែចង់ដឹងថាតើការកាត់បន្ថយចំនួនប្រតិបត្តិការហ្នឹងប៉ះពាល់ដល់ប្រជាពលរ
ແມ່ນប៉ុន្តែបើសិនគាត់កាត់បថយតំបន់ប្រតិបត្តិការប្រហែលជាអាចស្ថាប័នខ្លះគាត់កាត់នៅខេត្តតាកែវនឹងទីហោណាហើយស្ថាប័នណានោះក៏កាត់នៅព្រៃវែងអញ្ចឹងដែរប្រហែលជាអាចចៃទីគ្នាធ្វើការអញ្ចឹងអាចអញ្ចឹងដែរខ្ញុំអាចគិតមើលសម័យរបស់ក្នុងនេះវាជំនាញណាប៉ុន្តែវាអាចបើសិនណាការកាត់បថយនេះច្រើនយន្តតនច្បាស់ដោយលោកសុវណ្ណាថានឹងយើងធ្វើការសិក្សាផលប៉ះពាល់សិនណា ប៉ុន្តែបើការច្រើនអាហ្នឹងខ្ញុំហ៊ានសន្និដ្ឋានថាទីពតពួកគាត់ទៅខ្ចីលុយឈ្មោះឯកជនតម្លៃការប្រាក់គួរ២-៥ទៅ១០%ក្នុងមួយខែអញ្ចឹងអញ្ចឹងវាចង់ចំណេញរដ្ឋាភិបាលចង់ចំណេញទៅជាដាច់ចំណងកន្លែងហ្នឹងណាបាទដោយសារការសម្រេចហ្នឹងប៉ុន្តែដល់ពេលនេះយើងមិនទាន់ហ៊ានសន្និដ្ឋានថាវាទៅផ្លូវហ្នឹងឯងបាទប៉ុន្តែមុខសញ្ញាវាអាចទៅបើសិនណាមិនមានការគ្រប់គ្រងពីអាជ្ញាធរពីរដ្ឋាភិបាលបាន
ទុកទល់នឹងការមកដល់អានិហានិភ័យប្រសិនមានខ្ញុំគ្រប់គ្រងប្រសាសន៍របស់បងណែជូលោកណែជូលោកឡាងថា
យន្តការសំស្របហើយនឹងអាចអនុវត្តបានទៅបានដាក់ចេញហើយសហការជាមួយនឹងតួអង្គនានាដែលពាក់ព័ន្ធដៃគូពាក់ព័ន្ធផ្សេងៗរួមទាំងតំណាងសមាគមមីក្រូហិរញ្ញវត្ថុក៏ដូចជាតំណាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដើម្បីពិនិត្យតើយើងធ្វើម៉េចដើម្បីអនុវត្តនៅស្មារតីនឹងខ្លឹមសារនៃប្រកាសពាក់ព័ន្ធនឹងពិដានការប្រាក់នេះឲ្យមានប្រសិទ្ធភាពហើយវាទទួលបានគោលបំណងដូចអ្វីដែល มันจะในក្នុងនៃប្រកាសព្រមទាំងការជួលដំណឹងនានារបស់ធនាគារជាតិពាក់ព័ន្ធជាមួយនឹងកូនយោបាយអត្រាការប្រាក់នេះបាទអរគុណវាគ្មិនតាំងពីរូបយើងមានអ្នកស្ដាប់គាត់ទូរស័ព្ទចូលមកទីមួយគឺលោកស្រីសម្បូរពីភ្នំពេញជំរាបសួរលោកស្រីសម្បូរជំរាបសួរវិញ្ញាណផងខ្ញុំបានទូរស័ព្ទចែករងតាយូរយ៉ាងហើយមិនបានជាមិនប្រងទឹកគួរដែលចំពោះហើយមីក្រូអរញ្ញវត្ថុហ្នឹងបើចិត្តបោះឆ្នោតបានទឹកគួរ ហើយមីក្រូអរញ្ញវត្ថុទាំងអស់ហ្នឹងកាត់បន្ថយហើយបើគាត់ទឹកគូអញ្ចឹងតាំងពីដើមមកពជាបរិវត្តដល់ឆ្នាំប្រកាសធាតុអសន្នអញ្ចឹងឯងហើយមួយទៀតដែលគាត់ដាក់ថាមីក្រូអរញ្ញវត្ថុហ្នឹងជារបស់ឯកជនមិនមែនជារបស់រដ្ឋទេសូមអ្នកទាំងអស់គ្នាកុំយល់ច្រឡំគាត់ដាក់ក្នុងទូរស័ព្ទដៃមួយឆ្នាំហើយខ្ញុំសូមទួរទៅវិញថាអញ្ចឹងប៉ាអាចដាក់បានមួយឆ្នាំដែរទេក្នុងទូរស័ព្ទដៃខ្ញុំ จองเดชาจัดได้ไตรไรไอเมียได้สัตว์นั่งคือเชื่อระบบประเทศโบราณมันแม้นเชื่อระบบไอกระจุนเตหรือระบบบุคคลนามเนี่ยเตส่งกลมลุกได้ได้ยังส่งได้ปีนั่งไงคือเป็นขนมตุ๋นสัตว์ได้นั่งมาชั่งได้บ้าบ้าหมดจ้าขอบคุณครับแต่มันนั่งเป็นบาทขอบคุณครับลูกใส่สมบูรณ์บาทยังมีเนี่ยสำหรับมันเนี่ยเตี้ย ชมูฮูมาปีกับปงเจ้าจะมีสู้ลูกฮูสมโตยมดูชมูฮูนะบ้าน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 โลกมีนสมนูหรือก็มีนมาเตะเดี๋ยวเบาไอ้แต่ตอนนึงไปเนี่ยประเทศบอลอะไรยังจะเจอในเป็นนั่งสมใจบ้านยมฟอมจะมีฟัวเวทฟันน้องเนี่ยผู้มันบ้านยมใกล้มันเงียบตะกร้อกรองอะไรยังไม่แค่ในระดับข้ามันแม้ที่บอก เกี่ยวกับไอ้ประวัติไอ้กบาลเราลงโก้เราไอ้ไอ้ที่ต้องยึดท่าลงโก้โดยที่ไอ้ปีดาอย่างลงทองอย่างจังเงินกาปีดาน้องเก่งโกมัญญาปั้นน้องเก่งปีดาต้องรบดักต้องลงโก้น้องต้องโกมัญญาปั้นหาไอ้ประวัติอ่านยากลูกยึงจะแจ้งอย่างปีกาดปีดานอัตราการประยึงจะแจ้งอย่างปี การกำหนดโลโก้แต่โลโก้นั้นยึดมาจะใจปีละมูลหายบาทสมมิ้นตัดชนวนร่วมมันจะหยอดแต่ตรงนั้นไปหาเปลี่ยนฝันแต่หลายเบอร์ฟันดีบุคคลมาช่วยช่วยกลุ่มรถยึดฟันฟูทางแจกฟูทางเนี่ยมีพีชฟูทางให้ไปจ่อหักงานอัตราค่าประที่ระพายดีร้อยมาดอกผมใบดีร้อยนี้วิกูน่าแต่จำได้ที่ประวัติที่กูเนี่ยพีชรับประทานพอปักควาดินดอลไปที่โบราณเก่ง นั่งจมสมบูรณ์จึงเพิ่มฟูบ้างอ๋อคนชาลูกฟูบ้างบ้างบ้างจะมีบ้างบ้างวิคมันตีมวยคือลูกชายสมบูรณ์มาปิดพนมเป็นสนุนไปหายใจเตยคางลูกสวรรค์นาชราเหมือนก็สู้ตาตาหากไอ้ก็กูนโยบายนั่งเต็มแต่เจนจะเป็นนักได้จิตบอชนามาดอกเข้มกระตาสมนุนในปหายใจอาเตยตำนานตอนนี้ก็เชิดบัตรสัญลักษณ์มีวัตถุมิตรโลกอันอันชาชูนรู้มวยก็อาจ ก็สมโนชุนแต่ลำนางคางตอนนี้ก็เจ็ดจังมันโลกอะไรดังตอนแรกไม่ได้เขียนอ่านถูกการกับกวางผมเหมือนจะมาไล่เต้เขียนก่อนแล้วก็ท่าตอนนี้ก็เจ็ดยังจังแค่กับจังชุนเจียลำนางไอ้บ้านดังตลอดมาแต่สุดท้ายท่าตอนนี้ก็เจ็ดโลกทุบปฏิบัติการเจียองค์เพียบมวยดามินในยัตกรรมในครุ่นไอ้บ้านในแต่ก็เจียสไฟยันฉันก็นึกนักเจงปีองปฏิบัติว่ายังคือเรื่องทำแบบจังปีนี้สถาบันปีนี้คือเซ็งอีกเนี่ยเต๋อจังการสมรจัดนึกเกี่ยนึงการบอชนาทเราให้พอนานุขยมสมเมตตาโยสมนุนิปโกจุนเตยลำนางคางตันนิกิจิตสมนุวะหรือว่าลูกหัววิ่งก็จังดังทาโดยยังบันจะเจ็บปีมุนบางคลาให้ทากาประชวัตรากาประนั่งมีน พอไปย่อยสมัยปัจจุบันก็เป็นท้ายให้ก็คางเนตแดดเศรษฐกิจคางเนตจำนวนนั้นปลุยบารมีโกนโยบายทำไมหนึ่งเลยลูกแทบจู้มีไอจังปัจเจกประธานมา
បាទខ្ញុំចង់បញ្ជាក់ថាគោលនយោបាយថ្មីវាដាក់សម្ពាធដល់ប្រតិបត្តិការហិរញ្ញវត្ថុគឺស្ថានក្រូហិរញ្ញវត្ថុហ្នឹងណាដាក់សម្ពាធមានន័យថាគាត់ប្រឈមមុខជាមួយនឹងការត្រូវការកាត់ចំណាយថ្លៃដើមត្រូវធ្វើយ៉ាងណាកែសម្រួលពីយុទ្ធសាស្ត្រអាជីវកម្មរបស់គាត់ឲ្យសមស្រប បាទអញ្ចឹងមានន័យថាចំណាយប្រតិបត្តិការដែលលោកសវណ្ណាបានលើកឡើងដោយថាគាត់ត្រូវផ្ដល់កម្ចីនៅតាមទីជនបទឆ្ងាយ10គីឡូខ្ញុំធ្លាប់មានបទពិសោធន៍ក្នុងវិស័យហ្នឹងមែន10គីឡូកន្លែងខ្លះ50គីឡូទៅ60គីឡូជាម៉ូតូបាទដល់តំបន់ដាច់ស្រយាលមែនតើបាទអញ្ចឹងប្រហែលជាគ្រឹះស្ថានមីក្រូរ៉ាន់ថូមួយចំនួនមិនទាំងអស់អាចមួយចំនួនគាត់ត្រូវកាត់ថយបាទគាត់លែងទៅលែងឲ្យខ្ចីយកតំបន់ហ្នឹងបាទអាច អញ្ចឹងបើសិនណាគាត់លែងឲ្យខ្ចីយើងចង់ឲ្យគាត់ផ្ដល់ប្រាក់កម្ចីត្រឹមមួយភាគដល់18%ប៉ុន្តែបើគាត់ឈប់ឲ្យខ្ចីមានន័យថាអតិថិជននឹងបាត់ជំរឿសបាទអស់ឱកាសបាទទទួលបានកម្ចីមីក្រូរ៉ាន់ថូពេលបច្ចុប្បន្ននៅតំបន់ណាមួយនោះអញ្ចឹងណាអញ្ចឹងវាអាចទៅជាផលអវិជ្ជមាននៅដែលខ្ញុំចង់បញ្ជាក់ហើយមានការព្រួយបារម្ភអញ្ចឹងហើយដែលទាមទារឲ្យ យើងអំពាវនាវដល់រដ្ឋាភិបាលអំពាវនាវហើយអំពាវនាវទៀតគឺថាឲ្យគាត់ជួយពិចារណាត្រង់ចំណុចហ្នឹងហើយបើសិនណាជាពលរដ្ឋឈប់បានទទួលកម្ចីអាហ្នឹងវាទៅតំបន់ណាមួយជាក់លាក់វាទៅជាបន្ទុករបស់រដ្ឋាភិបាលហ្នឹងបាទលោកមួយទៀតហ្នឹងអាចចង់ជជែកបញ្ហាថាតើពេលបច្ចុប្បន្នហ្នឹងមានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុណាមួយឬក៏ច្រើនដែលគាត់យកអត្រាការប្រាក់ត្រឹម15%ឬក៏ក្រោមហ្នឹង អ្វីដែលយើងអាចដឹងគឺថាគ្រឹះស្ថានមានគ្រឹះស្ថានដែលគាត់ផ្ដល់កម្ចីក្នុងអត្រាការប្រាក់8%ឬមួយក៏ទៀតជាងផងអញ្ចឹងវាអាស្រ័យទៅលើដូចដែលយើងបានលើកអញ្ចឹងថាបទប្បត្តិការគាត់វាអត់ថ្លៃខ្ពស់ដោយសារហេតុអីដែរបាទអត់ថ្លៃខ្ពស់ពួកឯងទាំងពីរមិនថាក្លាយខ្លះត្រូវ10គីឡូ50គីឡូឯងបានតែដល់អតិថិជនកម្ចីយើងបែងចែកជាទំហំឥណទានបែងចែកតាមកម្រិតហានិភ័យរបស់អតិថិជននិងប្រវត្តិឥណទានរបស់គាត់អញ្ចឹងវាអាចនឹងស្មុគស្មាញយើងសន្មតថាសន្មតដំណឹងហើយអតិថិជនភាគច្រើនទទួលបានកម្ចីក្រោម 500 ដុល្លារយើងគិតទៅប្រហែលជាចូល40%អញ្ចឹងបើយើងគិតពីលានអ្នកវា 800,000 80%អ្នកដែលគាត់ទទួលកម្ចីទៀតជាង 500 ដុល្លារហើយភាគច្រើនអ្នកដែលទទួលបានកម្ចី 500 ដុល្លារឬក៏ 2 លានរៀលនេះភាគច្រើនគាត់នៅតំបន់ដាច់ស្រយាលគាត់នៅតាមទីជនបទអញ្ចឹងដូចដែលលោកអាចជួលលើកឡើងអញ្ចឹងថាបើសិនជាយើងចោះអត្រាការប្រាក់មក 18% គេលោកបំរើគាត់មិនបានវាអាចនឹងអញ្ចឹងដែរប៉ុន្តែយើងក៏ត្រូវពិនិត្យមើលទៅលើកលៈទេសៈមួយចំនួនណាដូចការផ្ទេរលុយ តាមរយៈចល័តការព័ត៌មានវិទ្យាតិចណូឡូជីជាដើមអាចនឹងជួយសម្រាប់បន្ទុកបើសិនជាយើងវិនិយោគត្រឹមត្រូវទឹកប្រកាសសម្រាប់បន្ទុកនៃដំណ័យប៉ុន្តែយ៉ាងណាក៏ដោយយើងទាមទារឲ្យមានយន្តការណាមួយដើម្បីពិនិត្យពីផលប៉ះពាល់ទាំងស្រុងនោះតើតើវាដល់កម្រិតណាហើយព្យាយាមរកមើលយន្តការអំពីប្រសិទ្ធភាពដើម្បីរកដំណោះស្រាយអញ្ចឹងយើងកុំធ្វើការ សន្និដ្ឋានដោយមិនមានធ្វើប្រកាសវិជ្ជាយើងធ្វើការសិក្សាហើយនឹងលើកបំណងស្រាយផ្អែកទៅលើផតាំងនឹងការសិក្សាស្រាវជ្រាវដើម្បីធានាថាការព្រួយបារម្ភរបស់អ្នកវិភាគទាំងឡាយហើយជាការព្រួយបារម្ភរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែរហ្នឹងនឹងត្រូវបានរំលេចឆ្លុះបញ្ចាំងនៅក្នុងការសិក្សាស្រាវជ្រាវនោះបាទៗលោកយើងចង់ដឹងថាមិញខាងដំណើរគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបញ្ជាក់ឲ្យថា ត្រូវការមើលត្រូវការធ្វើផែនការរៀបចំឯកតមុខទៀតហើយខាងលោកថ្ងៃជួបក៏គាត់បញ្ជាក់អំពីរឿងការព្រួយបារម្ភទៅហានិភ័យដែលអាចមកដល់ក៏ប៉ុន្តែថាតើអ្វីដែលអាចធ្វើនៅពេលនឹងបានដើម្បីទប់ស្កាត់ហានិភ័យទាំងអស់នឹងមកបានថាតើខាងតំណាងមីក្រូហិរញ្ញវត្ថុខាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងក៏ចង់បានយន្តការអ្វីដើម្បីជួយចូលរួមទប់ស្កាត់នៅហានិភ័យដែលអាចប្រឈមនឹងដោយសារតែគោលនយោបាយថ្មីហ្នឹង ដោយដែលយើងបានលើកយ៉ាងដើមថាធនាគារជាតិលោកបានដាក់ចេញនៅគោលនយោបាយអត្រាការប្រាក់នេះខ្ញុំជឿថាប្រហែលជាប្រអាយទៅលើព័ត៌មានដែលលោកមានហើយបើសិនជាវាអាចនឹងមានផលប៉ះពាល់ក្នុងនាមជាអ្នកធានានៅស្ថិរភាពហើយនៅកំណើនៅក្នុងប្រព័ន្ធធនាគារនៅក្នុងធនាគារជាតិនិងអភិជាណាវិយន្តការសមស្របតែទោះបីយ៉ាងណាក៏ខ្ញុំរំពឹងថាយន្តការនោះ មានការសហការពីខាងផ្នែកឯកជនក៏ដូចជាជាមួយនឹងរាជរដ្ឋាភិបាលដែរ
ដើម្បីធានានៅប្រសិទ្ធភាពហើយនឹងពន្លឿននៅការអនុវត្តលោកអ្នកជួរតើអ្វីដែលខាងភាគីពាក់ព័ន្ធដែលអាចចូលរួមដោះស្រាយបញ្ហាដែលដោយសារតែគោលនយោបាយថ្មីនឹងបានបាទតួអង្គសំខាន់នៅក្នុងរដ្ឋាភិបាលគឺចង់សម្ដៅទៅលើធនីគីជាតិដែលជាសេនាធិការរបស់រដ្ឋាភិបាលបាទ កូនសោនៅក្នុងដៃគាត់ហើយគាត់ចង់ជួយនៅក្នុងវិស័យនេះតាមវិធីណាគាត់មានលទ្ធភាពច្រើនបាទនៅក្នុងការសម្រេចចិត្តបាទចំណែកឯគ្រីស្ទានមីក្រូរ៉ាមីតូក៏ដូចជាសមាគមគ្រីស្ទានមីក្រូរ៉ាមីតូខ្ញុំអាចមើលឃើញណាលោកសវណ្ណាក៏អាចមានទស្សនៈផ្សេងពីខ្ញុំថាគាត់ពេលនេះគឺ เตรียมคลุนสหการจมวยหนึ่งอาญาธรีรัฐาภิบาลก็ปั้นแต่การสมรจัดเตียงไลน์นะคืออาศัยเลยรัฐาภิบาลบาทเชียงวิสนาทุ่มพอดคือเนื้อเลยรัฐาภิบาลที่นักกำหนดบาทน้องไอ้กับเพียบเพียจานโปรธาตัวอังสำคัญสำคัญแต่เปียปอนตะกรองในช่วงปัญหาเนี่ยเปียปอนในตอนนั้นคือท่าเมียนรีสาวเปียบ้านนั่นเป็นกิจตัวอังสำคัญไอ้ประตูม้ายังเมียนปฏิบัติก่อ ដែលមានព្រះតាមក្រែងធុនិងប្រតិបត្តិខោនិងធានជនបទដែលស្ថិតនៅក្រោមវិសាលភាពនៃប្រកាសពីដានអត្រាការប្រាក់នឹងហើយពីតួអង្គពីរសំខាន់នេះយើងមានតួអង្គមួយទៀតដែលយើងមិនទាន់បានលើកដល់គឺអ្នកផ្ដល់ប្រាក់កម្ចីវិនិយោគិនហើយនិងអ្នកផ្ដល់កម្ចីពីខាងក្រៅជាដើមហើយបន្ទាប់មកគឺអតិថិជនអញ្ចឹងតួអង្គបួននេះសំខាន់ដូចគ្នាហើយសុថាតា សមាគមមីក្រូហិរញ្ញវត្ថុមានតួនាទីរបៀបម៉េចក្នុងការធានាឲ្យបង្កើតយន្តការណាមួយឲ្យដើរទៅមានប្រសិទ្ធភាពយើងសហការជាមួយនឹងរដ្ឋាភិបាលហើយនឹងចូលរួមក្នុងយន្តការណាក៏ដោយដែលរដ្ឋាភិបាលនឹងបង្កើតជាមួយនឹងធនាគារជាតិដើម្បីធានាប្រសិទ្ធភាពក្នុងការអនុវត្តនៅប្រការនេះហើយទាញយកនៅលទ្ធផលវិជ្ជមានដោយពិនិត្យមើលនិងដោះស្រាយនៅផលប៉ះពាល់ដែលអវិជ្ជមាន ហើយបន្ទាប់មកយើងសិក្សាធ្វើការសាជាផ្សេងឲ្យផ្ដល់ទូនាទីមួយផ្នែកធំទៅដល់អ្នកផ្ដល់កម្ចីរបស់យើងយើងត្រូវពិសារមួយមួយគាត់ដើម្បីស្វែងរកដំណោះស្រាយមួយសមស្របដែរហើយយើងក៏ត្រូវតែផ្ដល់លទ្ធភាពនិងទូនាទីមួយយ៉ាងសំខាន់ទៅដល់អតិថិជនដែរព្រោះជាពលរដ្ឋលោកមានទូនាទីរបស់គាត់បាទយើងមានអ្នកស្ដាប់ម្នាក់ទៀតលោកស៊ុនធុនមកពីខេត្តកំពង់ធំជំរាបសួរបាទ បាទសូមអញ្ជើញបាទមានសំណួរឬក៏មតិយោបល់ឲ្យសូមអញ្ជើញបាទបាទអរគុណណាស់ដែលអតិថិជនយើងទៅមកដល់ខ្សែរបស់មកដូចនេះនេះគឺខ្សែរបស់ឯកជនតាមពិតរដ្ឋាភិបាលលោកមានទូរទស្សន៍មកបកស្រាយរឿងនេះគឺគេសំដៅដល់ការមានតែខាងឯកជនអញ្ចឹងខ្ញុំមិនបដិសេធទេខាងរដ្ឋាភិបាលជំនះឥឡូវនេះរដ្ឋាភិបាលឯកជនមិនមែនរបស់ ตามพื้นที่พัดลมนั่งทับพ่อไอ้จุนนะเนี่ยเป็นรับพามาที่เดียวดังเลยจังไห้ยังจังสู้แต่พอปักฟอลทำไมลูกสาวแบบสำลักคาบแหละเนี่ยทำไมเจริญต้องมาชนะมันเรียนพอปักฟอลตั้งแต่สำหรับที่ปรับบ้านแต่มันเลยแบบสี่เจริญวิ่งกันเลยอ๋อจังไห้เนี่ยที่บัวหัวไทยดิมาเยอะวันก่อนหนึ่งที่ไอ้จุนนั่งกลางไทยให้กูได้รับพามาบ้าน จะเกี่ยวเกี่ยวนั้นกูเลยตะกุดตะเจียงยังไม่มีใครไอ้กิจจนเลยยอมพรามเกี่ยวเลยต้องมาชั่งเสริมเวลอ๋อเลยจะนึกจะเวียนจะบอกตอนนั้นตัวแบบฟุ่มเฟือยขอบคุณสร้างมากบ้างจังไปเจ้ามุ่ยเทียตาตาร้อนไงหนังคางคริสตัลมีกระไรมาโถนั้งก็ยกแบบพบต้นมาปีน้าดำใบเอาไปจีบพวกรักใจปีน้านั่งยังเพี้ยเฉินพบต้นมาปีกุญชัยให้นางกาดาต้นตัวบ่แนวนิยม មកចាហ៊ុនបាទប៉ុន្តែមកដល់ពីនេះ ប្រាក់បញ្ញារបស់យើងក្នុងស្រុកយើងមានទម្រង់ប្រជាខ្ទង់40%ទៅ30%ហើយអញ្ចឹងបានន័យថាប្រភពទុនពីសំខាន់គឺ3សំខាន់គឺអ្នកវិនិយោគផ្ទាល់គឺម្ចាស់ហ៊ុនបន្ទាប់មកគឺប្រាក់បញ្ញារបស់ប្រជាជននៅក្នុងស្រុកហើយនិង30%ទៀតមកពីកម្ចីខាងក្រៅអញ្ចឹងបី ហើយខ្ញុំក៏សូមអរគុណលោកស៊ុនធុនក្នុងក្រុមធំដែរដែលលោកលើកឡើងថាអត្រាការប្រាក់គួរទៅចុះហើយមិនបានតំណភ្នាក់រលឹកដាក់អត្រាការប្រាក់នៅពេលនេះដូចតែខ្ញុំបានលើកពីខាងដើមអញ្ចឹងថា
เรื่องอัตราการประนี่คือสำคัญให้ยมคือยมกระทำวิจัยการยุติธรรมบ่ในยัตตะโกบ่ยังตัวนี้กิจเจตในการบัญชีโลกพิจารณามาเชื่อหัวหายจองเตยดมไล่ได้ยื่นตัวบ้านคือทางไอกระชุนตัวบ้านตัดดาวไปเชื่อชุนจองคอยแต่ปะปนจึงยื่นกับพิษาเรื่องอัตราการประนี่เหมือนตำตาทำไมทำไมนี่ได้ยังพิษามาอยู่ไว้ง่ายกรมประทับการกำหนดอัตราการประตามไปเพื่อโดยนี้ยมเชื่อท่า เวดมรายการอันนี้ยุนกาลำไยถึงไม่เอาการอนุวัติมีประสิทธิภาพให้ยุนกาลแบบนั้นเนาะกองซ้าในตัวนี้กิจเจตในวิปัสสนาแบบไหนสมาคมมีกำลังทบกับดูจิตกฤษฐานราชสมาชิกในโจรมสหการถึงไม่เอาสมาร์ทไปในกองซ้าพร้อมในกองน้องในประกาศปิดดามอัตราการปะนี่คือบานสมบัติกับมันทอยบ่มวันก้อนในโจรมประดาดมร้ายจะดาลอัตติชนจังกล่าว มาดอกคนลูกแม่จู่จังดังมือที่ถ้าตาอัตราดับระเบิดไปร้อยดีกว่ามาเพย์แต่สามสิบปีร้อยได้ยืนกระพงแต่อันวัดหรือการปีจีนนั้นโจ้ประเทศมาดาประเทศเซนที่ถ้าตาแกอันวัดอัตราการประมาณเลยเรื่องการกับมอดการประวีอัศรัยแต่เลยสถานที่ประเทศมวยมวยยอดอาจปรีทีเคลียบานเลยเลยซาประเทศมวยมวยมีสถานอภิปรายโยบายเศรษฐกิจจีบเซ่เฮตาราชนาสมปอดในข้อนี้ยืมปีบ้านในปรีทีบ บาดปัตย์ใต้ใบยืมกระไรมือปฏิมาจุนนวลโดยจีนเอาฟิลิปปินส์ก็ได้เราดิฉันทรอปเตอร์การปฏิสักษาในสหรัฐอเมริกาได้กี่ยกกระไรสักษาในเม็กซิโกบาดเยอรมันยี่กาปรากีขนมฉน้ำโดยจีจัดไปสัพพิโรยบาดในยืมขยมกระทาเยื่อในละอ่อนหลายที่มาเพย์เตอร์สามสัพพิโรยนะปัตย์แต่เหมือนไม่ในท่า วิสัยไอ้กิจชนบานไม่ใช่กระสานกระรอนโตให้หนึ่งรัฐบาลกู้แต่ละซาจมวยแบบเพย์สามสิบปีรอยนั่งหรือก็ดักบรรณาไอ้ยังเตาสักซาชีดสัมสัมสัตย์ยังอาชีจมเฮียนจมเฮียนยังเตาเจาะหรือเบียบไม่บานยัยเต้ขยมขนมเนียมขยมชีเนตทุกการขนมวิสัยนั่งได้กระลองมอกใครขยมทุกการศึกษาสราวคิวจันการดักบิดานี่บุกโกกา หลุมบ้าชราดอลปลอดบาดกอบบ้าจังกูแต่มีนกาบิพิซากเนี่ยบานซีจมเร็วให้ศึกษาบานดัดดอลดึกยังมันชมเรียนจังบ้าไอ้กระเพียบไปทำท่าตู้ใบดอลผมใบพิโรยก็เนื้อทลายเนี่ยบ้าอาจจะเจาะบานได้ดีเจาะเตี้ยปนท้ายอย่างน่าอย่างน่ายืมมันอาจจะสวาสติงแบกแผลบูสละโคไปเอางอดดาวเม่บ้าจังท่าตาตำหนักการหนึ่ง รัฐบาลก็อาจช่วยจมรุ่นอย่างไม่เต้หรือช่วยจุ่มเจริญช่วยตรออย่างไม่เต้ดังใบกับออยตะซอเฮรันวัตถุนั้นก็ดูบานมาดูแต่ตามในขยมยุลให้ก็ดูจีคริสตันดังนั้นคริสตันมีกรรไกรทุกมือจมรุ่นในขยมชูกาพิซามีกอดนะยื่นเถ้าศึกษาเรื่องกุลเรื่องกุลบกอดคือดำตุนบกอดไทยก็ใช้เกมออกไทย ไฟดาวกรอนแต่ก็ใช้ประกิมอนนั่นคือผมบุญพิโรยเอ้ยบาทบนลุยขมาเว้นลุยเรียวเยอะคือดับใบพิโรยขนมชนะบาทจังโดยลูกสวรรค์นาลึกล้างคือทายยังฟื้นมาตัวตีจนแบบบอดชงายห้าหกสับปะรอยจังวิถีจมไม้ปลอดบาดกาชาวดิบบาท ฉันสนารัฐบาลจองช่วยอาช่วยบ้านให้จีบเสรัฐบาลลูกมีนลาตพิบ บาทลาตพีบตรองทาแกฮาวตัสโซเวเรนเดบกอดไอ้ใจประคุมใจปีบอร์ตีปีปีออฟตาวพีกีเปียฮุพีกีโดยจีเอดีบีเวอร์แบงไอ้หมอบาทกาประคอนไม่ลาตพีใช้บานกาประทีบอ่ะยังกอดเยอะมาจากนั้นคลาดดับใบออฟตอมบกหลักบอร์รอด แม้แต่ตัวยืมศึกษาดัดดอลไปให้จีอาจจะใบบุญเพริโรยก็ได้เอาคริสตันมิโครรังทุกใจบ้านบ้านยังไปยืมทีมว่าบริษัทอาจแม้นจีก็ได้สับบันหรือก็อย่างนะใบเพริโรยบุญเพริโรยนั่นคือทีมจมูกผมบุญเพริโรยในเปลี่ยนปัจจุบันนั่นคือทีมอ่ะบ้านมีในท่ายืมซ้อมบ้านไทยจีผมมวยเพริโรยยังไงบ้านบ้านแบบผมมวยเพริโรยยืมกัดตะทอยเทียนปีเอาไว้ได้ยืมฟุตบอลไปปัจจุบันนั่นไปให้จีซีคือเนี่ยตรองจนเลยจีรัฐบาลลงด่า ดับผมใบพิโรยนั่งไงปัตย์เตรียมตีก็อาจจะช่วยในนั่งช่วยเรื่องไทยดาวในเชียงรายกระทบนั่งบ้านอาจมีในท่าสมรูลการอนุวัติบาลชูเกียบบ้านขย่มกระโดดลงในจุดนั้นท่า
រដ្ឋាភិបាលមានទួនាទីសំខាន់ក្នុងការធ្វើម៉េចឲ្យការអនុវត្តនៅអភិដានការប្រាក់នេះវាមានប្រសិទ្ធភាពហើយផ្ទេរតម្លៃទៅដល់អតិថិជនចុងក្រោយដែលយើងចង់ចង់ប៉ះពាល់ចង់ចង់ឲ្យមានផលវិជ្ជមានដល់ជីវភាពរបស់គាត់ព្រោះថាយន្តការបែបណាការលើកទឹកចិត្តបែបណាវាអាស្រ័យទៅលើការសម្រេចរបស់រដ្ឋាភិបាលប៉ុន្តែខ្ញុំជឿថាហើយមានជំនឿថារដ្ឋាភិបាលនឹងពិចារណាហើយផ្ដល់ផ្សេងនៅយន្តការសំស្របណាមួយ រាប់ទាំងការឧបត្ថម្ភធនរាប់ទាំងការធានានៅអន្តរជាតិយន្តការធានានៅអន្តរជាតិជាដើមហើយយន្តការពន្ធដារសម្រាប់នឹងការលើកទឹកចិត្តផ្សេងៗនេះខ្ញុំមិននិយាយផ្នែកណាមួយទេប៉ុន្តែខ្ញុំជឿថាជំរឿទាំងអស់រដ្ឋាភិបាលលោកនឹងពិចារណាដោយមានការលើកឡើងពីការសិក្សាស្រាវជ្រាវច្បាស់លាស់ហើយមានធនធានគិតជាអ្នកធានានៅ ប្រព័ន្ធធនធានរដ្ឋឲ្យមានចេរភាពនឹងលោកនឹងផ្ដល់និច្ចធិបចូលសំខាន់បាទហើយខ្ញុំក៏ចង់បញ្ជាក់ដែរថារឿងការដាក់ពីដានអត្រាការប្រាក់នេះមិនមែនយើងធ្វើតែឯងឲ្យចម្លែកជាងគេនៅលើពិភពលោកទេរឿងនេះវាមានប្រទេសច្រើនធ្វើហើយបើតាមការសិក្សាស្រាវជ្រាវរបស់មួយច្បាស់លាស់គឺថាប្រហែលជាខ្ទង់70ជាង10-80ប្រទេសហ្នឹងគេបានធ្វើអ្វីដែលខ្ញុំលើកឡើងនេះគឺចង់និយាយថា បទពិសោធន៍មេរៀនជឿចាប់ដែលប្រទេសនោះធ្វើយើងអាចសិក្សាបានមេរៀននេះខ្លះដែលយើងអាចរៀនបានបាទអញ្ចឹងមេរៀនដែលមានវិជ្ជមានក៏យើងទទួលមេរៀនដែលអវិជ្ជមានដែលគេប្រទេសទាំងនោះធ្វើក៏យើងត្រូវតែយកមកសិក្សាធ្វើម៉េចកុំឲ្យយើងដើរផ្លូវអវិជ្ជមាននោះបាទតែលើមួយណាដែលយើងគួរតែជៀសវាងដែលរៀនពីបទពិសោធន៍ដែលគេធ្លាប់សិក្សាហើយបាទអញ្ចឹងបានថាអ្វីដែលកន្លងដែរយើងនឹងដាក់ចេញ យន្តការដែលរដ្ឋាភិបាលដែលមានទំនាក់ទំនងជិតនឹងផ្ដល់ជាធិបចូលហ្នឹងគាត់នឹងដាក់ចេញនេះនឹងត្រូវតែពីវិភាគឲ្យបានពេញលេញពីផលប៉ះពាល់នានាជាអវិជ្ជមានដែលប្រទេសផ្សេងៗគាត់បានជួបប្រទះថាតើផលអីខ្លះដែលអវិជ្ជមានផលណាដែលអវិជ្ជមានខ្ញុំអត់មានទួលេខច្បាស់លាស់ឲ្យគាត់មានព័ត៌មានច្បាស់លាស់ដែរប៉ុន្តែខ្ញុំជឿថាហេតុផលទាំងអស់នោះដែលអវិជ្ជមានអវិជ្ជមានហ្នឹងនឹងអាចនឹងត្រូវជាធិបចូលនៅក្នុងការកសាង
thua dừng mạch từ dùng là cài từ dùng là sai từ làm bay thành địa tha cả an vật cô này vô bài thay mày bị đàn cả phá mang phải phối khăn tầm năng Chris tham mikroi mà thôi các bạn để giấy tha quan đường stream an vật tam hay đường stream dưới trăm dưới tơ sát làm bay sầm róm nâng cô này vô bài thay mày nâng bất đắc thật thua mạch làm bay thành địa tha an vật tới ban chúc chơi từng học này tặng rót tháp bị bao tặng phải chỉ phối rót đặc chế phá hay đường tặng Chris tham mikroi làm thôi mà đó là mạng cao này cứ chia là mạng cao đài đôi lúc sau này mình sẽ chẳng cứ thà tàu sắc xa xoay nhiều là bán cho bán lo ai nghĩa tàu lọc tàu với nhà rừng khai đào mẹ rành thô đào kinh thần cơ rành thô cầm bụng bị chôm rọt hai bá tàu lúc đây trong cho lạc năng tàu chui trong cho lạc năng và tôi có ai tẹt đồng dùn ca phun đài chạy đàm và chẳng bia đồng mạng cao này cứ chia là mạng cao đài ត្រូវសហការគ្នាជាដំណាក់កាលដែលត្រូវមានស្មារតីយោគយល់ជាដំណាក់កាលត្រូវមានស្មារតីទូខុសត្រូវខ្ពស់នៅលើអ្វីដែលយើងបានធ្វើបាទការដែលខ្ញុំអាចសូមបញ្ជាក់បន្តិចត្រង់ថាការដាក់ពីដាននេះតាមពិតទៅដូចខ្ញុំជំនាញអញ្ចឹងគឺមិនបានសិក្សាផលប៉ះពាល់ស៊ីជ្រៅទាក់ទងជាមួយនឹងអតីតជននេះបាទរឿងគ្រីស្ទានគាត់អាចមានទិន្នន័យមួយចំនួនប៉ុន្តែរឿងអតីតជនគឺយកបានធ្វើការសិក្សាស៊ីជ្រៅ យោងតាមការសិក្សាស្រាវជ្រាវរបស់ក្រុមហ៊ុនយើងខ្ញុំគឺ Emerging Market Consulting EMC យើងឃើញថាអតីតជនមាន 20% រយគាត់ខ្ចីប្រាក់យកទៅចំណាយលើសុខភាពបាទអញ្ចឹងការកំណត់អត្រាការប្រាក់មិនប្រកាសថាជួយទេពីព្រោះបើសិនណានៅតែខ្ចីប្រាក់ទៅទៅពេលទៅដែលគឺមិនមែនជាយន្តការត្រឹមត្រូវទេបាទអញ្ចឹងយើងពិនិត្យមើលមូលហេតុរបស់វាអ្វីទៅជាមូលហេតុដែលវាធ្វើឲ្យយើងធ្វើឲ្យពលរដ្ឋ ទៅយកប្រាក់កម្ចីបាទនេះខ្ញុំគាត់លើកទីហោមួយហ្នឹងបាទលោកនាងអ្នកស្ដាប់ជាទីមេត្រីហើយលោកនាងទស្សនាតាមហ្វេសប៊ុកជាទីមេត្រីកម្មវិធីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅពេលនេះចាប់ត្រឹមតែប៉ុណ្ណេះយើងអរគុណដល់វិក្កាមជំនួន2រូបគឺទី1លោកយុនសវណ្ណាដែលជាអគ្គលេខាធិការនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុកម្ពុជាហើយទី2គឺលោកណែតជូដែលជាទីប្រឹក្សាជាន់ខ្ពស់ផ្នែកសេដ្ឋកិច្ចនិងអ
ដែលយើងមិនអាចទួលសាប់ត្រឡប់ហើយនឹងផ្ដល់ឱកាសចូលរួមនៅក្នុងកម្មវិធីនេះសម្រាប់ពេលនេះខ្ញុំបាទសាងសែននិងវាគ្មិនទាំងពីរនៅក្នុងបន្ទប់ផ្សាយក្រុមទាំងក្រុមការងារអាស៊ីសេរីទាំងអស់សូមអរគុណនិងសូមជម្រាបលាវិត្រីសួស្តី